កសិករជនជាទីគោរពយោងតាមការចេញផ្សាយដោយសារព័ត៌មាន Financial Times ដែលដកស្រង់សម្ដីពីប្រភពចំនួន 3 ដែលជិតស្និទ្ធនឹង Facebook បានបញ្ជាក់ឲ្យដឹងថា Facebook ត្រៀមដាក់ឲ្យប្រើរូបិយប័ណ្ណ Online Libra នៅដើមឆ្នាំ 2021 រូបិយប័ណ្ណ online Libra របស់ក្រុមហ៊ុនយក Facebook ត្រៀមខ្លួនរួចជាស្រេចនៅក្នុងការដាក់ឲ្យប្រើប្រាស់នៅដើមខែមករាឆ្នាំ 2021 ខាងមុខនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន Financial Times ដែលបានដកស្រង់សម្ដីរបស់ប្រភពចំនួន 3 ដែលជិតស្និទ្ធនឹង Facebook យោងតាមការចេញផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី 28 ខែវិច្ឆិកាឆ្នាំ 2020 បានឲ្យដឹងថារូបិយប័ណ្ណ online Libra របស់ក្រុមហ៊ុនយក Facebook ដែលក្រុងនឹងដាក់បង្ហាញប្រមាណជា 1 ឆ្នាំមុនតែក្រោយមក មានបញ្ហានោះនៅពេលនេះបានធ្លាយព័ត៌មានមកថានឹងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅដើមខែមករាឆ្នាំ 2021 ដោយក្នុងនោះចរាចរណ៍ជាប្រភេទប្រាក់ដុល្លាររូបិយប័ណ្ណអនឡាញ Libra អាចដាក់ឲ្យប្រើប្រាស់វិញបាននៅពេលនេះគឺដោយសារតែគណៈកម្មការអឺរ៉ុបបានកែប្រែច្បាប់ថ្មីដែលនៅក្នុងច្បាប់ថ្មីនេះត្រូវបានគេមើលឃើញថាអាចនឹងអនុញ្ញាតឲ្យ Libra ដំណើរការឡើងវិញបាន